ភ្នំខៀវស្ថិតនៅខេត្តបៃលិនប៉ុនៅភ្នំនេះគឺមានទឹកធ្លាក់ហើយគេរៀបចំអភិវឌ្ឍយ៉ាងល្អប៉ុនឹងហើយនេះញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញវិគានស្វាយគាត់ទៅមើលនៅភ្នំខៀវហើយកំពុងទៅទស្សនានៅទឹកធ្លាក់ប៉ុជាញាតិញោមពុទ្ធបរិស័ទឃើញហើយទឹកធ្លាក់ហូរលឺឈូឈូនឹងនៅស្ទឹងខៀវខេត្តបៃលិននឹងពុទ្ធបរិស័ទកំពុងតែទស្សនាប៉ុជាញាតិញោមពុទ្ធបរិស័ទអាចទស្សនាបាននៅតាមស្ទឹងនឹងហើយមានការរៀបចំល្អហើយប៉ុន្តែគ្រាន់ថាវាអិលបន្តិចប៉ុន្តែឥឡូវគេមានពួកបរិស្ថានក៏ដូចជាអ្នករក្សានៅទីនោះគាត់មានការដោះដើម្បីកុំឲ្យវាមានជាប់ទៅដោយស្លែនិងងាយស្រួលដល់បងប្អូនយើងទៅលេងទៅក៏មានការលេងទីនោះក៏ដោយមិនរអិលប៉ុអញ្ចឹងយើងទស្សនាទាំងអស់គ្នាប៉ុយ៉ាប់ដួលចាស់ចាស់អាដុំថ្មនេះគឺនៅភ្នំខៀវហៅគេពងតែដោះគេពងតែដោះថ្មណាបៃលិនគេពងតែដោះថ្មដើម្បីឲ្យកុំឲ្យស្លែវាល្អល់យកឃើញนมเขียวนมเขียวเราบ่ฮอดเด้อអាយ៉ាអរណាស់នេះមកបងឯងចិត្តអល់ដល់អ្នកដោះនេះ